ហ្នឹងហើយសួស្តីអញ្ចឹងខ្ញុំបញ្ចូលអាពីនេះហាក៏ពិតអឺវាបច្ចុប្បន្នវា update អញ្ចឹងពេល page ខ្លះក៏នៅមាន page ខ្លះក៏វាបានដកអញ្ចឹងទៅតែបច្ចុប្បន្នវាក្នុងឡុងពេល testing អញ្ចឹងពេលខ្លះវាទុកអានេះឲ្យពេលខ្លះវាដកអាហ្នឹងវាទុកតានេះឲ្យតែអាពីរហ្នឹងគឺអាលើគេនេះគឺល្អជាងអញ្ចឹងយើងមើលចំណុចនេះនេះកន្លែង advantage audience ណាអញ្ចឹងមានន័យថា advantage audience ហ្នឹងគឺវាជួយជំរុញ boost របស់យើងទៅដល់អតិថិជនគោលដៅដោយប្រើប្រាស់ AI វាខ្លាំងជាង people you choose through target អញ្ចឹងណាអញ្ចឹងយើងមើលកន្លែងនេះឃើញវាបិទឯងមានន័យថាឧទាហរណ៍ថាយើង target ABC អញ្ចឹងវាបញ្ជូនតែទៅ ABC អត់គឺអត់ហើយវាអត់មានអីបន្ថែមលើសពីនឹងទៀតណាដោយសារតែ X1 tactic បូក audience ហ្នឹងគឺត្រូវបានបិទហើយ people choose target នេះតែបើយើងយក advantage បូក audience នេះអញ្ចឹងអានេះវាបូកវា plus វា plus បន្ថែមមានន័យថាវាបើកបន្ថែមទៅលើ advantage audience មានន័យថាបើអតិជនគោលដៅដែលយើង target នឹងវាអត់ត្រូវហើយវានឹងជួយជំរុញពីលើបន្ថែមទៀតដោយប្រើប្រាស់ AI ចឹងបានពីរហ្នឹងគឺអាលើវាមានគុណសម្បត្តិជាងបានវា testing ថា page ខ្លះវាថាមិនបាច់ដាក់ក្រោមទេដាក់លើវាល្អជាងអញ្ចឹង page ខ្លះក៏នៅមានទាំងពីរអញ្ចឹងទៅហើយរបៀបអឺចូលទៅ set គឺងាយស្រួលទេយើងចុចពី edit មកហើយហើយកន្លែងនេះយើងធម្មតាទៅយើងដាក់ឈ្មោះអឺយើង target មកព្រោះអាហ្នឹងយើង save តែម្ដងទៅយើងប្រើរហូតហ្មងទៅវាងាយស្រួលដាក់ខោអាវអញ្ចឹងទៅខោអាវហើយយើងដាក់ថ្ងៃណាយើង set ថ្ងៃហ្នឹងឧទាហរណ៍ថ្ងៃនេះថ្ងៃ3ថ្ងៃ3ខែ4អញ្ចឹងទៅអញ្ចឹងយើងដាក់មក3មេសាអញ្ចឹងមកហើយអាយុចាប់ពីប្រហែលដល់ប្រហែលហ្នឹងយើងកំណត់ខ្លួនឯងជាក់ស្ដែងហើយចំណុចសំខាន់គឺត្រង់នេះកន្លែង interest នេះតែ interest ហ្នឹងបើយើង target សម្លៀកបំពាក់យើងភាគច្រើនយើង select clothing ឲ្យច្រើនទៅ clothing ហ្នឹងន័យថាវាវាស្លៀកបំពាក់ហើយយើង select ឲ្យច្រើនទៅនេះនេះដូច online shopping អី fashion អីនិយាយទៅឲ្យតែតាក់ទងនឹងសម្លៀកបំពាក់យើង select មក select មកទាំងអស់មកហើយវាស្ទើរយើង target អីបន្ថែមទៀតនៅក្នុងនឹងទៅធ្វើម៉េចអឺការ select យើងកាន់តែច្រើនឱកាសដែលជំរុញ boost របស់យើងទៅឲ្យអតិជនគោលដៅហ្នឹងក៏កាន់តែច្រើនយើងវាយមើលកន្លែងណាយើងអត់ទាន់បាន tick ទេយើង tick មកដូច woman អីនេះយើងមិនទាន់បាន tick យើង tick មកឲ្យតែយើងវាយទៅវាលោតមកថ្មីថ្មីហើយអញ្ចឹងនៅពេលដែលវាលោតមកថ្មីថ្មីអញ្ចឹងយើងចេះអាណាដែលយើងមិនទាន់នេះយើង tick ទៅតាមនឹងទៅហើយបន្ទាប់អានេះមិញ complete save ដូចខ្ញុំវាយមិញអត់បានចុចពាក្យ save ឃើញវាចេញមកវិញគឺអត់មាននេះទៅទេ load ចឹងអាហ្នឹងយើងត្រូវច្បាស់ដែរថាយើងមុនចេញអីយើងបាន save ចឹងទៅនេះចឹងអានេះសត្វតាសម្លៀកបំពាក់ទាំងអស់នេះខោកបយអាវខ្លីហើយទីហោអានេះយើងនៅ men clothing អីចឹងទៅនេះក្រោយពីយើងហើយឲ្យកុំភ្លេចចុចពាក្យ save ខាងនេះនឹងចុចពាក្យ save មកក្រោយពីយើងអានេះបើយើងចង់ថែមទៅយើង tick ថែមទៀតទៅ T-shirt អាវយឺតអីចឹងទៅអាវសាច់កណាត់អាវរឹបរៀងអីចឹងមកហ្នឹងហើយអញ្ចឹងអានេះយើងបន្ថែមយើង save ទៀតមកអញ្ចឹងអានេះអានេះគឺជាកន្លែងដែលវា suggest ឲ្យយើងអញ្ចឹងបើយើងចង់បន្ថែមយើងចុចអានឹងឲ្យច្រើនទៅហើយបន្ទាប់មកយើងចុច save ហើយយើង back មកវិញមក back វិញយើងមើលយើងមើលត្រង់នេះឃើញត្រង់នេះឃើញវាមានទេអញ្ចឹងមានមានមានន័យថាការធ្វើរបស់យើងបានត្រឹមត្រូវតមកយើងចុចពាក្យ female មកមែនទេយើងយកតាស្រីសុតអញ្ចឹងទៅអញ្ចឹងយើងមើលមកស្ទុះទៀត OK អីអស់ហើយយើងចុចពាក្យ save ខាងក្រោមនេះមកអញ្ចឹងប៉ុណ្ណឹងចប់អញ្ចឹងរៀងរាល់ពេលយើងយើង boost យើង boost លើក្រោយយើង select យកអាណាដែលយើងបាន save មិញទៅគឺហើយហើយប៉ុណ្ណឹងចប់ចុច boost មកហើយហើយហើយនៅពេលយើង boost លើក្រោយតិចយើងមិនបាច់ select ដូចមិញសាដើមឡើងវិញទេយើងរកនេះវានឹងលោតធ្លាក់ធ្លាក់មកក្នុងនេះបើយើងអត់ឃើញទេយើងចុច CL ទៅឃើញពាក្យដែលយើង save មិញនេះដូចខោអាវ03មេសានេះអញ្ចឹងបើយើងឃើញហ្នឹងយើង select យកអាហ្នឹងមក select យកអាហ្នឹងហើយចុច boost ទៅវានឹងដើរហើយ។